តែឆ្ងាយដល់កាត់មុខឆ្លងឡើងវាខ្លួនឯងនោះបងចាឲ្យដាក់ខាងយូធូបម្ហូបនៅក្នុងផ្សាររបស់ខ្មែរថាម្ហូបនៅក្នុងផ្សាររបស់ខ្មែរហ្នឹងបង